ពុទ្ធសាសនាតសភកវតោរហតោសមាសម្ពុទ្ធសៈនមោតសភកវតោរហតោសមាសម្ពុទ្ធសៈនមោតសភកវតោរហតោសមាសម្ពុទ្ធសៈខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងអញ្ជលីក្រាបថ្វាយបង្គំនមស្ការព្រះជុំ3នៃព្រះត្រៃរតគឺបានដល់ព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តមដ៏ប្រសើរខ្ពងខ្ពស់លើសលោកក្ររតនៈឯណានេះមួយស្មើដោយរតនៈទាំង3ពុំមានឡើយក៏សូមក្រាបថ្វាយបង្គំនមស្ការសម្តេចព្រះសង្ឃរាជទាំង2ខណៈព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់នៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពកោតក្រែងជាថ្លាដល់ក្រៃលែងក្រាបថ្វាយបង្គំនមស្ការព្រះអង្គគ្រូព្រះសាសនមុនីហំបុនធឿនដែលជាព្រះប្រធានពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពកោតក្រែងជាថ្លាក្រាបថ្វាយបង្គំនមស្ការព្រះអង្គគ្រូព្រះអនុប្រធានគ្រប់គ្រប់ព្រះអង្គផងដែរក៏ណាក៏ដូចជាក្រាបថ្វាយបង្គំនមស្ការព្រះគ្រូធម្មចារ្យព្រះធម្មចារ្យព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គក៏ណាដែលមានប្រវត្តិមាននៅក្នុងពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពកោតក្រែងជាថ្លាមួយអលើក៏សូមចម្រើនពរដល់លោកយាយគ្រូលោកតាគ្រូនៅក្នុងពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជានៅតាមបណ្ដាខេត្តនានាទូទាំងប្រទេសក៏ណាដោយការរាប់អានជ្រះថ្លាចម្រើនពរដល់លោកយាយលោកតាសីលវ័នសីលវតីនៅក្នុងពុទ្ធមណ្ឌលវិបស្សនាធុរៈក៏ដូចជានៅតាមបណ្ដាខេត្តនានាទូទាំងប្រទេសគណៈដោយការរាប់អានជ្រះថ្លាគណៈចម្រើនពរញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសក្មេងចាស់ប្រុសស្រីទាំងអគណៈដោយការរាប់អានជ្រះថ្លាបងនៅក្នុងរាត្រីយប់នេះកម្មវិធីបដិបត្តិសមថកម្មដ្ឋានក៏ដូចជាវិបស្សនាកម្មដ្ឋានក៏នឹងបន្តទៀតហើយគណៈជួបនៅព្រះករណាជាម្ចាស់ញាតិញោមពុទ្ធបរិស័ទក៏ដាស់តាមពេលដែលយើងកំណត់ទុកគណៈជារៀងរាល់យប់គណៈគឺចាប់ពីម៉ោង8ដល់ម៉ោង9
ក្រាដោយក្នុងរាត្រីយប់នេះមានវត្តមានខ្ញុំគណៈអាត្មាភិបណាព្រះធម្មិចានៅវត្តណមួយព្រះអង្គហើយក៏មានវត្តមានលោកយាយគ្រូធម្មិចាណារនីហេងវីមួយរូបផងដែរព្រោះដែលគណៈពេលនេះខ្ញុំគណៈអាត្មាភិបនិងលោកយាយគ្រូកំពុងតែមានប្រវត្តមាននិងវត្តមាននៅក្នុងបន្ទប់ផ្សាយនៃពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជានេះផ្ទាល់តែម្ដងគ្នាណាហើយក្នុងរាត្រីយប់នេះនៅក្នុងកម្មវិធីក៏យើងនឹងធ្វើការបើកនៅប្រព័ន្ធអន្តរស័ព្ទញាតិញោមប្រសិនបើញាតិញោមពុទ្ធបរិស័ទប្រកាសជាម្ចាស់មានចម្ងល់ឆ្ងល់ប្រធរអីហ្នឹងគឺថាអាចនិមន្តអញ្ជើញទេមកនៅក្នុងរាត្រីយប់នេះបានព្រោះណាដោយប្រធានបទហ្នឹងយើងលើកកម្ពីកិច្ចប្រណិប័តនៅក្នុងការចម្រើនសមាធិបងណាក៏ដូចជាការចម្រើនវិបស្សនាណាដូចញាតិញោមពុទ្ធបរិស័ទប្រកាសជាម្ចាស់បានដឹងជារៀងរាល់យប់ហើយបងថាយើងផ្សាយប្រហែលចាប់ពីម៉ោង8ដល់ម៉ោង9ហ្នឹងគឺយើងនិយាយអំពីការចម្រើនសមាធិក៏ដូចជាការចម្រើនវិបស្សនាបងហើយថ្ងៃម្សិលមិញគឺយើងសម្ដែងពធនេះបានបងថ្ងៃនេះគឺកម្មវិធីគឺយើងនឹងធ្វើការបើកនៅប្រព័ន្ធទូរស័ព្ទបងអញ្ចឹងញាតិញោមអាចដើម្បីនៅក្នុងការតេមកបសាក់សួរប្រធមបានបពពន់ជាមួយនឹងសមាធិក៏ដូចជាវិបស្សនាចម្រើនពរឬក៏ញាតិញោមអាចធ្វើការខមមិនតាមបណ្ដាញសង្គម Facebook page របស់ខ្ញុំគណៈអាត្មាភាពដែល live ផ្ទាល់ពរអាចសាក់សួរពីសមាធិក៏ដូចជាវិបស្សនាបានចម្រើនពរដោយខ្ញុំគណៈអាត្មាភាពនឹងយកការខមមិននិងការសាកសួររបស់ញាតិញោមនឹងជូនដល់លោកយាយគ្រូដើម្បីធ្វើការបកស្រាយម្ដងបងហើយនៅក្នុងនេះក៏យើងមានលេខទូរស័ព្ទ2ខ្សែបងសម្រាប់ឲ្យញាតិញោមធ្វើការសាកសួរបងឲ្យញាតិញោមតេមកសាកសួរបងខ្សែទី1គឺ097 52 99 915បងណា097 52គណៈ99915ប៉ុខ្សែទី2គឺ015ណា6 8 8 3 8 3ប៉ុណា015 6 8 8 3 8 3ប៉ុលេខទូរស័ព្ទទាំង2ខ្សែញាតិញោមអាចធ្វើការតេមកសាកសួរនៅក្នុងកម្មវិធីបានដោយមានខ្ញុំគណៈអាត្មាភាពជាអ្នកទទួលព័ន្ធទូរស័ព្ទហើយញាតិញោមក៏អាចធ្វើការខមមិនតាមបណ្ដាញសង្គម Facebook page ដែលខ្ញុំគណៈអាត្មាភិបពងឡាយផ្ទាល់នេះផងដែរចំណានពអាចសាកសួរអំពីសមាធិបានព្រោះខ្ញុំគណៈអាត្មាភិបនឹងយកការសាកសួរនឹងជូនដល់លោកយាយគ្រូដើម្បីធ្វើការបកស្រាយបឥឡូវឃើញថាមានញាតិញោមក៏តេចូលមកហើយប៉ុន្តែអូដាច់ទៅវិញបាត់ហើយលោកយាយគ្រូបើហ្នឹងហើយញាតិញោមអាចធ្វើការតេមកម្ដងទៀតបើណាដោយខ្ញុំគណៈអាត្មាភិបនៅរោងចាំទទួលដូច្នេះមុននឹងញាតិញោមក៏តេមកអញ្ជើញលោកយាយគ្រូមានពាក្យសម្ដីសម្ណាលអីជាមួយញាតិញោម4 5នាទីសិនបើសូមអញ្ជើញបើសូមគណៈសូមអរគុណថ្វាយអង្គមើលសកាព្រះអង្គនៅពីព្រះអង្គទីគោរពនៅក្នុងបន្ទប់ផ្សាយទីសក្ការៈគុំពូនឹងខ្ញុំកាណាសុំនៅមសការការថ្វាយបង្គំដល់រតនៈទាំង3មានពុរតនៈបឋមរតនៈប្រសង្ករតនៈដែលជារតនៈដកដងឧត្តមគង់គួរដល់ក្រៃលែង
សូមនមស្ការក្រថុយអង្គមដល់ព្រះអម្ចាស់គ្រូសំមន្ទឿនកិត្តធម្មោជាទីគោរពជាទីសក្ការៈដ៏ខ្ពង់ខ្ពស់សូមក្រថុយអង្គមនមស្ការពីចម្ងាយដល់ព្រះអម្ចាស់គ្រូព្រះធានពុទ្ធមណ្ឌលបោសនាធរៈនៃព្រះរាជនិចកម្ពុជាជាទីគោរពជាទីសក្ការៈដ៏ខ្ពង់ខ្ពស់និងជាទីកោតក្រែងនៅក្រៃលែងសូមនមស្ការក្រថុយបង្គំដល់ព្រះអម្ចាស់គ្រូអនុប្រធានគ្រប់គ្រប់ព្រះអង្គនិងមន្ត្រីសង្ឃគ្រប់ឋានានុក្រមប្រធានានុធរៈគ្រប់ព្រះអង្គជាទីគោរពជាទីសក្ការៈនឹងសូមជម្រាបសួរដល់មហាបាសកាសុកអ៊ីមព្រមទាំងលោកតាគ្រូលោកយាយគ្រូលោកតាសិលវណ្ណសិលវតីឧបាសកបាសិកាទីយុតិការយុវជនយុវតីទាំងអស់គ្រប់ខេត្តក្រុងនិងគ្រប់មជ្ឈមណ្ឌលក្នុងប្រទេសក្រៅប្រទេសនិងតាមបណ្ដាញ Facebook ផងដែរជាទីរាប់អានដល់ខ្ពង់ពូចានៅក្នុងរាត្រីនេះអ្នកខ្ញុំមកកណ្ណាចាំទទួលនៅសំណួរចម្លើយដែលញាតិញោមពុទ្ធបរិស័ទរបស់សកបាសិកាឬបករណាជាម្ចាស់គ្រប់ព្រះអង្គឆ្ងល់ត្រង់ក្នុងកិច្ចបដិបត្តិនៅសមថៈនិងវិបស្សនាហើយក៏មិនតាន់មានអ្នកខមមិនឬក៏ទេមកទេអ្នកខ្ញុំកណាសំលើកឡើងអំពីប្រធានបទឬក៏អំពីពុទ្ធិកាដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងគឺថាព្រះអង្គទ្រង់សម្ដែងថាត្រូវចេះបង្រៀនចិត្តណាចិត្តត្រូវចេះបង្រៀនចិត្តឲ្យចេះមើលឃើញរឿងល្អគ្រប់ស្ថានភាពព្រោះថាជីវិតពួកបើមើលឃើញនៅភាពអាក្រក់វាបានត្រឹមតែធ្វើអំពើបាបជាអកុសលទេណាហើយខ្លួនវាធ្វើឲ្យខ្លួនយើងនឹងមិនបានបំពេញបំណងនៅកុសលធម៌ទេបើយើងគិតតែអំពើអកុសលនៅក្នុងចិត្តដែលมันអាចយកអីពីលោកនេះទៅបានសោះទេណាដូច្នេះការរស់នៅលើលោកកាយៈយើងនេះគឺសេចក្តីស្ងប់និងសេចក្តីស្ងប់នឹងជួយបញ្ចប់អ្វីគ្រប់យ៉ាងដែលស្មុគស្មាញមាននៅក្នុងចិត្តយើងបានទៀតនេះសេចក្តីស្ងប់ក្តីសុខទុកគឺជារបស់ធម្មជាតិហៅថាជារបស់ធម្មជាតិទេតែក្តីមានះរបស់យើងចេះតែចាប់ប្រកាន់លើវាមកនឹងដាក់នៅក្នុងខ្លួនថាទុកនេះគឺជាទុកសាធារណៈដល់មនុស្សសត្វទូទៅទេណាសេចក្តីទុកក្នុងលោកមិនមែនជាទុកតែយើងម្នាក់ឯងអញ្ចឹងការគិតឃើញទុកគឺជារបស់យើងតែម្នាក់ឯងវាអាត្មានិយមណាស់នៅក្នុងការដែលយើងគិតហើយមិនបានអប់រំផ្លូវចិត្តទេណាអញ្ចឹងឥឡូវយើងហាត់ដោះលែងទេណាដោះលែងទុកចេញអំពីក្នុងខ្លួនម្ដងវិញគឺជាការបដិបត្តិក្នុងជីវិតប្រចាំថ្ងៃគឺប្រកបដោយសតិគឺយើងចងចិត្តនឹងឲ្យជាប់នៅក្នុងរូបខ្លួនរូបកាយរបស់យើងកុំឲ្យចិត្តនឹងវាត្រាច់អង្គត់ទៅខាងក្រៅហៅថាសមាវាយមៈសមាវាយមៈមិនស្ដីព្យាយាមទេណាព្យាយាមត្រូវហើយសតិនឹងក៏គិតត្រូវនេះព្យាយាមច្រានចោលនៅអ្វីព្យាយាមច្រានចោលនៅគំនិតអវិជ្ជាដែលមានហើយទេណាបង្កើតនៅគំនិតគេថាវិជ្ជមានវិជ្ជមាននឹងរំដោះចិត្តឲ្យចេញអំពីអតីតកាលនឹងអនាគតដែលយើងមិនទាន់ទៅដល់ដោយការតាមពិនិត្យឲ្យកើតនៅសេចក្តីសង្វេគចំពោះរូបកាយដែលយើងមានជីវិតប្រចាំថ្ងៃហ្នឹងគឺយើងជួបអ្វីខ្លះដូច្នេះការបរិបត្តិដែលផ្សាយចេញពីពុទ្ធមណ្ឌលវិបស្សនាធរៈពីកិច្ចបរិបត្តិនឹងអប់រំចិត្តគឺមានសិលសមាធិបញ្ញានឹងឯងហើយញាតិញោមមួយចំនួនក៏ត្រូវស្ដាប់បានច្បាស់ណាស់នៅក្នុងការបរិបត្តិតែញាតិញោមថ្មីថ្មីដែលបានចូលមកមិនទាន់បានច្បាស់ក៏ស្ដាប់ហើយក៏មានបញ្ញាគិត
ហើយនឹងយើងពិចារណាទៀតណាពិចារណាថាប្រពន្ធិការបស់ព្រះសម្មាសម្ពុទ្ធនឹងត្រូវឬខុសត្រូវដកពិសោធន៍ដកពិសោធន៍ក្នុងការបដិបត្តិអប់រំផ្លូវចិត្តនេះពីមុនមកញាតិញោមពុទ្ធបរិស័ទជំនការបាសកបាសិកាមិនតាន់មានរកការរសាសិលទេក៏មានការខឹងច្រើនក្រេក្រោធច្រើនប្រកាន់ច្រើនអីអញ្ចឹងទេណាបន្ទាប់ពីយើងបានរសាសិលសម្រួមដោយកាយវិជាចិត្តមកយើងនឹងក៏ចាប់មានវិជ្ជមានហើយទេណាវិជ្ជមានដោះចិត្តចេញអំពីអតីតកាលដែលយើងធ្លាប់ហួងហែងខ្លួនធ្លាប់គិតទៅប្រកាន់សពបែបសម្យ៉ាងណាទេណាដូច្នេះហើយអនាគតដែលកើតតាមពីនិតមើលទៅយើងក៏មិនទាន់បានឈានទៅដល់ទូបីនាងខ្ញុំមកកណាក៏មិនទាន់ដឹងថាយ៉ាងណាក៏ប៉ុន្តែបើយើងប្រព្រឹត្តទៅតាមប្រពុទ្ធិកាបរិបត្តិទៅតាមប្រពុទ្ធិកាឃើញថាមានសេចក្តីសុខក្នុងបច្ចុប្បន្នយ៉ាងខ្លាំងជាពិសេសគឺអ្នកដែលបានអប់រំចិត្តនឹងទេណាបានអប់រំចិត្តបានមានសេចក្តីព្យាយាមក្នុងការបដិបត្តិចម្រើននឹងអាណាបាណសតិរហូតដល់បានសមាធិចិត្តឬក៏ឧបចារៈឬក៏អបនាជាដើមហើយយើងតាមមើលបណ្ឌិតនឹងហើមចេញនឹងហើមចូលកំណត់ដឹងដោយសតិដោយញាណនៅក្នុងអរិយបទទាំង4ហើយអរិយបទទាំង4តាមវិនិច្ឆ័យទៅលើកពេលណាដែលយើងដើរចង្ក្រមក៏យើងលើកដាក់ចិត្តទៅក្នុងដង្ហើមចេញចូលជានិច្ចនៅក្នុងចំហៀនលើកជើងឡើងក៏ដឹងដាក់ជើងចុះក៏ដឹងទៀតណាហើយដល់បាត់បន្ទាប់មកគឺយើងអរិយបទអង្គុយដែលជាអរិយបទចម្បងធ្វើឲ្យយើងបាត់ងុកងុយធ្វើឲ្យយើងបាត់ខ្ជិលច្រអូសគឺអរិយបទអង្គុយតែប្រពុតសម្ដែងថាក្នុងអរិយបទទាំង4អញ្ចឹងញាតិញោមត្រូវគិតថាជីវិតបច្ចុប្បន្ននេះញាតិញោមធ្លាប់ជួបនៅសេចក្តីទុក្ខទុក្ខក្នុងគ្រួសារមានកូនមានដែលប្រព្រឹត្តប្រុសស្រីសម្បដៅមិនស្ដាប់ទុកដោយសារការសម័យនេះមានធ្នាំញៀនថារុកលើយុវជនយុវតីនឹងរុកគួនលើចិត្តយុវជនយុវតីយ៉ាងសម្បើមទេម្ល៉េះហើយបដៅទៅក៏មិនស្ដាប់នឹងជាទុកហើយទុកយ៉ាងម៉េចទៅទុកខាងដែលយើងបានកើតមកហើយនឹងបង្កើតកូនមកធំធំហើយមានការបារម្ភរហូតដល់ធំហើយនឹងក៏ជួបនឹងវិបត្តិផ្លូវចិត្តនឹងទេណាប៉លោកយាយគ្រូដោយសារមានញាតិញោមគាត់ទេមកខ្ញុំតាមមកភាពទទួលញាតិញោមតែម្ដងប៉ណាយទីបដិបត្តិសមថកម្មដ្ឋានសូមចម្រើនប៉មកបាយគប់ទៅចាំចម្រើនប៉ញោមចាអរគុណបាទសាអរគុណអាមេសអូខ្ញុំមកខលវិញទៅចម្រើនប៉ញោមជើញឈ្មោះប្រាប់ឈ្មោះហងប៉ណាតាមតាមតាមកម្មវិធីរបស់ចាស់រៀងរាល់ត្រីដែរមកបើយកតាមទៅចម្រើនពេញនៃតាមប្រមុខទៅចាស់ក្នុងកម្មអារម្មណ៍យ៉ាងម៉េចដែរមកអត់អត់ច្បាស់មកចម្រើនអីសុំម្ដងទៀតញោមបើសុំម្ដងទៀតសុំចម្រើនអសញ្ញាយតាមប្រមអូហូអរូបឈានតាមក្រុមក្រុមទី21ប៉ទទួលបានទេប៉ទទួលបានហើយក៏ញោមប៉ណាមេក៏ដឹងប៉ចាំតាមឲ្យស្នាបានយកផងស្វែងគុំទេនឹងចម្រើនរបៀបមិនទាំងអសញ្ញៃក្រុមនឹងក៏សាធុញោមប៉ណាហ្នឹងហើយញាតិញោមពុទ្ធបរិស័ទញាតិញោមពុទ្ធបរិស័ទប៉នៅតែមានឱកាស
អាចជឿនទេមកនៅក្នុងកម្មវិធីបានជាបន្តបន្តទៀតតោះដោយខ្ញុំកណាអាត្មាភាពនឹងរងចាំទទួលការហៅចូលមករបស់ញាតិញោមពុទ្ធបរិស័ទពរចម្រើនពរហើយមួយផ្នែកទៀតញាតិញោមក៏អាចធ្វើការ comment ពរតាមបណ្ដាញសង្គម Facebook page ដែលខ្ញុំកណាអាត្មាភាពពងអាឡាយផ្ទាល់នេះផងដែរពរញាតិញោមដូចថាឆ្ងល់ចង់ដឹងអំពីរបៀបនៃការចម្រើនសមាធិក៏ញាតិញោមធ្វើការអាច comment ណាសាកសួរនៅក្នុងកម្មវិធីដែលយើងមានលោកយាយគ្រូនឹងធ្វើការបកស្រាយឬក៏ញាតិញោមអាចទេមកតាមរយៈប្រព័ន្ធទូរស័ព្ទទាំងពីរខ្សែដែលមាននៅក្នុងបន្ទប់ផ្សាយឬខ្ញុំកណាអាត្មាភាពហើយម្ដងទៀតយើងមានខ្សែទី2យើងមានខ្សែពីរខ្សែខ្សែទី1គឺ015ណា6គាត់83 83ក៏កណា015ហុកគាត់8 83 83ប៉កណាខ្សែទី2 097 52 99 915ប៉ណា097 52 99 915ប៉លេខទូរស័ព្ទទាំងពីរខ្សែញាតិញោមអាចធ្វើការទេចូលមកសាកសួរនៅក្នុងកម្មវិធីបានសំណួរនៅក្នុងប្រធានបទត្រូវបានកម្មវិធីរបស់យើងនឹងធ្វើការបកស្រាយជូនម្ដងប៉ុណ្ណារីឯចំណែកសំណួរដែលក្រៅប្រធានបទដែលយើងអត់អាចមានពេលវេលាសម្រាប់បកស្រាយជូនទេកម្មវិធីក៏សូមអធិស្ឋានផងគឺយើងនឹងអត់បានបកស្រាយជូនទេសម្រាប់សំណួរដែលក្រៅប្រធានបទក៏បើសំណួរក្នុងប្រធានបទយើងអាចសាកសួរបានពាក់ព័ន្ធជាមួយនឹងការចម្រើននៅសមាធិក៏ដូចជាការចម្រើននៅវិបស្សនាក៏នឹងហើយញាតិញោមបាញ់មិញឃើញថាមានឧបាសកអត់បានដឹងថានៅកន្លែងនៅភ្នំពេញនៅភ្នំពេញហ្នឹងហើយពាក់ព័ន្ធជាមួយនឹងការចម្រើននៅមេតាព្រមវិហារធម៌ប៉ឥឡូវឃើញថាមានញាតិញោមគាត់ទេចូលមកអាត្មានឹងទទួលញាតិញោមបន្តទៀតព្រមវិហារសញ្ញៃព្រំបងប៉សូមចម្រើនប៉ញោមអឡូចម្រើនប៉ញោមមកឆាយប៉ញាតិញោមណាខាងបច្ចេកទេសរបស់យើងប៉ញាតិញោមអាចទេមកម្ដងទៀតប៉ណាទូរស័ព្ទរបស់យើងដូចយ៉ាងម៉េចទេប៉ហ្នឹងហើយថ្មដូចបញ្ចូលអត់ចូលទេប៉ពុំវិហារធរបានសក់មិញហ្នឹងប៉ពាក់ព័ន្ធជាមួយនឹងព្រំហ្នឹងគឺមានតការចម្រើននៅព្រំវិហារឬថាអសញ្ញៃព្រំបងអញ្ចឹងហ្នឹងចម្រើនដាក់រូបវិធានហើយប៉ប៉ហ្នឹងហើយញាតិញោមពុទ្ធបរិស័ទអត់អីទេប៉ឥឡូវសូមទទួលញាតិញោមដែលបានជឿទៅមកអាឡូចម្រើនប៉ញោមមិនប៉ញោមជឿនទេមកពីណាឈ្មោះអ្វីដែរប៉ខ្ញុំកណាខោពីកំពង់ធំទៅបងខ្ញុំមិនប៉ញោមប៉ឈ្មោះអ្វីដែរសម្ដែងពីអរខំមិនមែនបងកម្មវិធីរបស់យើងនិយាយអំពីការធ្វើសមាធិប៉ការចម្រើនសមាធិកណាលើកម្មវិធីកណាបើកជុំទៅដល់ពេលអញ្ចឹងកណាចង់
នឹងខ្លះពួកអីទៅណាឆ្នល់មួយចំនួនចង់សួរដល់ព្រះអង្គគ្រូឬព្រះអង្គគ្រូជួយបកស្រាយបានបើជំនបើញោមបើឆ្នល់ថាពេលសមាធិដែលកណាត់ទួតស្ដាប់តាមវិសុទ្ធទៅរៀនធ្វើតាមប៉ុន្តែខ្ញុំកណាអត់មានគ្រូជួយណែនាំទេគ្រាន់តែថាវិសាសមាធិនៅផ្ទះអញ្ចឹងទៅហើយពេលសមាធិមានអារម្មណ៍ថាព្រឹងខ្លួនខ្លាំងហើយនឹងព្រឹងក្បាលអត់បានហើយទៅពេលសមាធិរៀងយូរដល់ដល់ព្រឹងសក់ខ្លួនទៅអស់ហើយយើងទៅពេញនៅទឹកតគុណដែរនិយាយថាសម្មាអរហង្គអញ្ចឹងហើយនៅតែព្រឹងដែរវាមូលហេតុអីដែរបងគ្រូបើសាធុសាធុអញ្ចឹងញោមចម្រើននៅពុទ្ធគុណប៉ុណ្ណាញោមកណាកណាបើញោមបើហើយមានអីទៀតទេបើពេលដែលពិចារណានៅពុទ្ធគុណមានឃើញពលឺឃើញអីទេបើញោមអត់មានឃើញអីទេព្រះអង្គដែរគ្រាន់តែមានអារម្មណ៍ថាពឹងខ្លួនពឹងសម្បុរហើយនឹងពឹងក្បាលតែក្បាលក្បាលមានអារម្មណ៍ថាដូចជាចេញចំហាយអ្វីពីខ្លួនព្រឹកព្រឹកព្រឹកប៉ុណ្ណឹងហើយបើខ្ញុំកណាលើបតំភរិយាថាបាទខ្លាចខ្លាចខ្លាចគួរជិះទៅក៏ឈប់ទៅបាទហ្នឹងហើយបាទបាទឥឡូវមានតែប៉ុណ្្នឹងសួរថាប៉ុណ្្នឹងឯងឲ្យព្រះអង្គគ្រូហើយនឹងនិយាយគ្រូនឹងបកស្រាយដល់មូលហេតុអ្វីបានទៅជាទៅក្បាលហើយនឹងទៅខ្លួនបែបនឹងចាចង់សួរបាទសថាការចម្រើននៅពុទ្ធគុណនឹងចម្រើនពីគុណព្រះពុទ្ធដែលពីព្រានព្រះអង្គតាប៉តាំងពីអរហង្គសម្មាសម្ពុទ្ធោនោះមកឬក៏បច្ចានាពីអ្វីបាទសខ្ញុំចាប់ដើមធ្វើគឺចម្រើនសម្មាអរហង្គសម្មាអរហង្គទៅប៉ុណ្្នឹងហើយអូអូបាទសអន្តិញសម្មាអរហង្គសម្មាអរហង្គអញ្ចឹងឯងទៀតបាទបាទអូចាចាយល់ហើយចាតឥឡូវមានតែប៉ុណ្្នឹងទេបងញោមបាទអរគុណណាស់ក្នុងវិញប៉ុណ្្នឹងហើយសូមព្រះអង្គគឺជួយបកស្រាយបើសាធុសាធុបើហ្នឹងហើយបើសាធុបើហ្នឹងហើយសូមអរគុណបើសម្រាប់ញោមដែលជើញទេបកពីកំពង់ធំបើក៏ដែរញាតិញោមពុទ្ធបរិស័ទនៅតែមានឱកាសអាចអញ្ជើញទេមកនៅក្នុងកម្មវិធីបានជាបន្តបន្តទៀតដោយខ្ញុំគណៈអធិការភាពនៅរោងចាំទទួលការហៅចូលមករបស់ញាតិញោមបរិស័ទទៅយើងនៅមានម៉ោងពេលច្រើនបើឥឡូវសូមទទួលញាតិញោមដែលបានជើញទេមកហើយបើយទីបដិបត្តិសមតកម្មដ្ឋានសូមចម្រើនពរបើចម្រើនពរអត់លឺទេចម្រើនពរញោមមានប្រសាសន៍ឲ្យលឺទេបើអត់អត់ឮបងឮខ្សោយមែនតើបងអត់ឮខាងយើងទទួលបានខាងថ្មទទួលខាងយោមកបានបងសុំរងចាំបន្តិចបងតែទៅចំណាសមាធិរយៈពេល40 50នាទីបងបាសិកាសុំមានប្រសាសន៍ម្ដងទៀតឥឡូវយើងទៅទៅឮសលេងវិញបងសុំមានប្រសាសន៍ម្ដងទៀតបងណាចុះនិយាយណាស់ណាស់ពេលណាស់ណាស់ហើយកុំនិយាយណាស់គាត់ណាស់ខែកំពុងធំលក្ខណៈធ្ងន់ទៅបើសាធុកណងាយបើច
ណាសមាធិមានសមាធិដែរកណាសន្តានស្ដាប់តាមជួយណាមានព្រមដែរគ្រូបរិញ្ញាទេណាជនបបតែយកពេល40នាទី50នាទីកណាជួយនឹងជួយយ៉ាងទៅកណាដល់ខ្លួនកណាបុកណែនៅក្នុងយុគនេះចាបញ្ញាបណាវិញណាឆ្មាកន្លែងណាជនទៅពេលទៅចាំជនជួយយកកន្លែងនឹងផងណាជនបាទហើយជិះគ្រូផងទៀត50ទីទៀតបងខ្ញុំពេលដែលចម្រើននឹងចម្រើននឹងហើមចេញចូលក៏ចម្រើននៅកម្មដ្ឋានអីបងនឹងហើមចេញចូលវិញណាសុខអ្នកមកតាក់ខ្លួនអឺខ្ញុំសូអឺខ្ញុំចឹងគ្រាន់តែសូត្រព្រះពុទ្ធព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងជាទីរលឹកចឹងហ៎បងអត់មានអត់មាននឹកនៅខ្ចាទាំងហើមចេញចូលទេបងហើមចេញចូលដកទៅធម្មតាមួយទីទីទៅទៅទៅធម្មតាដកអត់តាមទាំងហើមធម្មតាចឹងបងបើស្វែងទៅអត់ខ្លីទីធម្មតាបងបើអត់មានមើលបើបើលោកយាយគ្រូមានអីចង់សួរគាត់ទេបងហើយហើយបាសកាហ្នឹងតាមដានដង្ហើមចេញចូលឬមកគន្ទិញដល់មោទស័កបាសកាអោមោទស័កបងហ្នឹងហើយបើទទួលបានហើយបើណាញោមបងណាណាអូសាធុខ្ញុំបានសុំពេញគុណ3ថ្ងៃតែខ្ញុំហែកពីសាហ្នឹងព្រះអង្គគណៈគុណគុណចាស់គ្រប់គ្រប់ព្រះអង្គជួយគុណលោកជ័យចាសាធុខសាធុកសាធុកសាធុកបាសកាអរគុណបើសាធុកបើសាធុកបើសាធុកសាធុកបើណងឲ្យបើសូមអរគុណណាញោមឧបាសិកានៅអីកំពង់ធំហើយសូមលាក់ឈ្មោះបងបងបងញាតិញោមពុទ្ធបរិស័ទញាតិញោមនៅតែមានឱកាសអាចអញ្ជើញទេមកនៅក្នុងកម្មវិធីបានជាបន្តបន្តទៀតដោយខ្ញុំគណៈអាត្មាភាពនៅរោងចាំទទួលការហៅចូលមកបងយន្តយោទៅតាមរយៈប្រព័ន្ធទូរស័ព្ទដែលមាននៅក្នុងបន្ទប់ផ្សាយទាំងពីរខ្សែប្រធានបទយើងលើកអំពីការចម្រើនសមាធិក៏ដូចជាការចម្រើនវិបស្សនាញាតិញោមក៏អាចខមមិនតាមបណ្ដាញសង្គម Facebook Page ដែលខ្ញុំគណៈអាត្មាភាពពងឡាយផ្ទាល់ហើយពួកអាចសាក់សួរពាក់ព័ន្ធជាមួយនឹងសមាធិនិងវិបស្សនានឹងបានដែរឥឡូវសូមទទួលញាតិញោមដែលបានអញ្ជើញហៅចូលមកសុំប្រែគុំគុំចាសម្រានប៉អញ្ជើញមកពីខាងណាឈ្មោះអ្វីតាញោមលឺរួមចាប៉សាធុទទួលបានញោមប៉ស្នាប្រែគុំគុំប៉សាធុសាធុទទួលបានប៉ឈ្មោះអ្វីដែរអញ្ជើញមកពីខាងណាញោមអេតាមកពីស្រុកប្រាក់ស្ទឹងណាឈ្មោះយីទូប៉ញោមប៉ណាតាគួយជាមើលណាប៉ាទៅអង្គាអីគួយទៅគួយថាមុខតនឹងទៀតទៅប៉ាទៅជំនាញទៅក្រៅយកអីមើលទៅលើអស់ចិត្តតែកណាមិនអាចដាក់ញែកមើលនេះអង្គាពេលមែនអត់ទេណាមកប៉ប៉ប៉ទទួលបានប៉ចាហើយតាដល់ពេលទីអីទៅមានដូចជាផ្សែងដូចជាផ្សែងអាចដូចជាអាចទៅជុំវិញខ្លួនទៅដាច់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 ទៅទៅអានឹងវាមិនទៅគុំចឹងណាធ្វើនៅផ្ទះទេតែកណាមិនជាប់ទៀតនឹង
តែកណាឃើញកណាអីហ្នឹងគេនៅតែចងចាំអាសតិខ្ញុំដាក់ទៅសំខាន់ទាំងចូលហ្នឹងណាបើញោមបើណាហើយវាមិនដាច់ត្រង់និយាយគ្រូគ្រូបកស្រាយចងចាំផ្សាយគុំលៀងគុំចាស់បើសាធុសាធុចាសូមអរគុណញាតិញោមដែលបានអឺជើញទេមកនៅក្នុងកម្មវិធីបើហ្នឹងហើយនេះជាការពិតណាស់ញាតិញោមក្នុងកម្មវិធីដែលយើងផ្សាយចេញពីពុទ្ធមណ្ឌលវិបស្សនាធុរៈនៃពរិជាណាចក្រកម្ពុជាគឺកម្មវិធីយើងនិយាយអំពីការបដិបត្តិនៅសមាធិក៏ដូចជាការចម្រើននៅវិបស្សនាចឹងញាតិញោមពុទ្ធបរិស័ទដែលបានស្ដាប់ហើយហើយរៀនធ្វើនៅតាមគេហដ្ឋានហ្នឹងចាំអរព្រោះណារៀនធ្វើបាន5នាទី10នាទីឬក៏15នាទីហ្នឹងគឺញាតិញោមឆ្ងល់អីញាតិញោមទេមកព្រោះញាតិញោមទេមកនៅក្នុងកម្មវិធីឬក៏ដូចជា comment តាមបណ្ដាញសង្គម Facebook page ដែលខ្ញុំកណាត់បាពីពងកលាយផ្ទាល់សាកសួរនៅក្នុងកម្មវិធីអាត្មាភាពនឹងយកការសំណួរនឹងយកសំណួររបស់ញាតិញោមដែលសាកសួរនឹងជូនដល់លោកយាយគ្រូដើម្បីបកស្រាយតើការបដិបត្តិរបស់ញាតិញោមនឹងថាត្រឹមត្រូវឬក៏ខុសចឹងពោចាំបើបើសិនជាញាតិញោមអត់បានសាកសួរទេការបដិបត្តិរបស់ញាតិញោមយើងនឹងមានការផិតភ័យយើងអត់ដឹងថាយើងត្រូវធ្វើយ៉ាងម៉េចបន្តទៅទៀតទេអញ្ចឹងដល់តែយើងមានលោកគ្រូធម្មចារ្យសម្រាប់ជួយពិភាក្សាសម្រាប់ជួយណែនាំញាតិញោមអញ្ចឹងនឹងធ្វើឲ្យញាតិញោមក្លាហានក្នុងការបដិបត្តិនៅប្រធមរបស់ព្រះសម្មាសម្ពុទ្ធនឹងជាបន្តបន្តទៅទៀតចាំបងពោឥឡូវដោយសារមានញាតិញោមគាត់អញ្ជើញទេមកនៅក្នុងកម្មវិធីខ្ញុំកណាអាត្មាភាពនឹងទទួលញាតិញោមនាទីបដិបត្តិសមថកម្មដ្ឋានសូមចម្រើនពរចាំបងពោអញ្ជើញមកពីខាងណាឈ្មោះអ្វីដែរញោមពោចាំបងពោឈ្មោះអ្វីដែរពោពោពោដែលលឺបដងចាំបងពោដូចខ្សោយបងពោសុំម្ដងទៀតរបស់វ៉ាសក់ដាច់បាត់ហើយបងមិញនៅពោចាសុំឲ្យលឺបន្តិចទៅខ្ញុំស្ដាប់អត់បានចាពោសុំមានប្រសាសន៍មកពោញោមពោអាត្មាទទួលបានតើពោហ្នឹងហើយស្ដាប់អត់បានស្ដាប់អត់បានទេបាទសក់អឺតម្លើងសំលេងចឹងនឹងតិចទៅថាខ្ញុំទទួលអត់បានផងហ្នឹងដឹងអបាសក់ចង់សួរពីអីហ្ឡូចាំបងប្អូនញោមអូអធិស្ឋានបោះដោយសារតែសំលេងខ្សោយក៏សំលេងខ្សោយក៏ញាតិញោមអាត្មាសូមអធិស្ឋានព្រោះញាតិញោមអាចទេមកម្ដងទៀតហើយសូមមានប្រសាសន៍ឲ្យលឺជាងនឹងបន្តិចព្រោះដោយសារតែលោកយាយគ្រូគាត់ស្ដាប់បទបានតាមពិតទៅខ្ញុំកណ្ដាអាត្មាពិតស្ដាប់បាន
តែស្រាប់បានយើងល្វើយល្វើយដូចយាយគ្រូចាគាត់ចង់សួរពីអីទៀតហ្នឹងហើយគាត់មិនទាន់បានសួរទេប៉ុន្តែគាត់ថាយើងនៅសលេងខ្សោយអញ្ចឹងហើយគាត់បានដាច់ទៅវិញបាទឥឡូវសុំទទួលគាត់ឡើងវិញបងសុំចម្រើនបងចំណានបងញោមបងអើចាំមានជឿមានជំងឺហើយមានខ្ញុំបានគួយចង់អុយសមាធិដែរប៉ុន្តែកណាននិយាយគួយបាក់ជឿមិនត្រួលកណាពីដងជឿដូចយើងគួយតែអីដាក់បានទីទេលោកគុណម្ចាស់និយាយគ្រូសំគួយណែនាំផងចំណានបងញោមបងមានតែប៉ុណ្្នឹងទេបងញោមប៉ុណ្ណាចាស់កណ្ណាចាប់ជំនាញខ្លួនតែកណ្ណាទៅចង់គួយសមាធិដែរអូស្គាល់ជំនាញខ្លួនបងញោមបងឲ្យនៅខេត្តណាដែរញោមបងកណ្ណានៅអីត្រូវទីលេខ3ចောင်းចាំនិគុណបងសាធុសាធុបងញោមស្ដាប់កម្មវិធីរាល់យប់ដែរមើលបងបងចំណានបងសូមអរគុណណាស់បងថ្ងៃយប់បងសាធុសាធុបងសាធុសាធុបងថ្ងៃបងគណៈសូមទទួលញាតិញោមមួយប្រព័ន្ធទៀតបងថ្ងៃដែលញាតិញោមតេមកបងនាទីបដិបត្តិសមថកម្មដ្ឋានសូមចម្រើនបងណាស់សូមក្រតានគុំបងចំណានបងញោមបងជើញមកពីខាងណាឈ្មោះអ្វីដែរបងណាតោពីពោសាតោអង្គាបោញោមបោឈ្មោះអីឈ្មោះអ្វីដែរបោណាឈ្មោះណាលោកតាគុណអូបោញោមបោបោណាចោលព្រៃគុណមួយពីយុរពីកាលចាំធ្វើកម្មដ្ឋានមកបោបោណាតាជិះចូលធ្វើកម្មវិធីកម្មដ្ឋានហ្នឹងមកព្រមអង្គពិជលតាមទីតាជិះចំភឿនតាជិះចំដកខោមណាធ្វើអង្គពិជលខ្លះបាទសាធុសាធុបាទអាចព្រមអង្គពិជលនៅឡាអញ្ញុលធ្វើមកដបងនៅតាជិះចំភឿនហ្នឹងយ៉ាងម៉េចហើយការជិះចំដកខោមចេញដកខោមចូលយ៉ាងម៉េចបងបាទសាធុសាធុបាទហ្នឹងណាបាទសាធុសាធុបងចាំបងលីបងបងឥឡូវនេះញាតិញោមដោយសារតែម៉ោងពេលហ្នឹងហើយយើងដោះស្រាយ6សំណួរបងហើយឃើញថាសំណួររបស់ញាតិញោមក៏មិនសូវជាប្របាអីដែរលោកយាយគ្រូណាអញ្ចឹងក៏អញ្ជើញលោកយាយគ្រូដើម្បីបកស្រាយសង្ខេបសង្ខេបកណាតែនឹងខ្ញុំកណាសុំទុកបាសក់នៅភ្នំពេញទេណាដែលគាត់និយាយពីការចម្រើនអាសញ្ញៃព្រំព្រោះបើពាក្យនេះប្រែមកគឺចម្រើនអរូបឈានទេណាអញ្ចឹងទុកសិនសំណួរនេះបកសំណួរឲ្យឧបាសកបាសិកាផ្សេងសិនណាត់ទេណាបើបកតន់ខ្ញុំបកជូនព្រោះការតាក់ទងនៅអាសញ្ញៃព្រំនេះវាត្រូវចម្រើនជ្រៅហើយអញ្ចឹងឥឡូវសំបកពីបាសិកាកំពុងធំពេលដែលសមាធិយូរទៅព្រឺសាច់ព្រឺសក់ព្រឺក្បាលព្រឺខ្លួនហើយគាត់ចម្រើនពីពុទ្ធគុណហើយមិនបានចម្រើនពី
ឲ្យត្រូវនឹងសភាវៈធម៌ទេគាត់ទន្ទិញពីអរហង្សម្មាសម្ពុទ្ធោគឺថាមិនខុសអីទេទៀតប៉ុន្តែចម្រើននៅអនុសតិហ្នឹងពីពុទ្ធគុណហ្នឹងយើងចម្រើនពីពុទ្ធានុសតិគឺរលឹកពីអរហង្សម្មាសម្ពុទ្ធោហ្នឹងគឺពិចារណាពីគុណរបស់ព្រះអង្គពីអរហង្សមកប្រែថាយ៉ាងម៉េចសម្មាសម្ពុទ្ធោប្រែថាម៉េចមិនឲ្យទន្ទិញនៅពីអរហង្សអរហង្សហ្នឹងទេព្រោះថាយើងនៅថ្មីថ្មីអញ្ចឹងមិនអាចទន្ទិញពីអរហង្សនឹងបានទេបើចម្រើននៅពុទ្ធគុណឲ្យយើងពិចារណាពីពាក្យពីព្រះនាមព្រះអង្គទាំង10នៃឧបាសិកាពិចារណាតែពីអរហង្សសម្មាសម្ពុទ្ធោប្រែមកថាយ៉ាងម៉េចប្រែរហូតដល់គ្រប់រហូតដល់ទៅ10ព្រះនាមហ្នឹងចាប្រែយើងប្រែតម្រាយពីបាលីមកណាព្រះអង្គបានត្រាស់ដឹងនៅយយធរទាំងពួងយ៉ាងម៉េចខ្លះអរហង្សសម្មាសម្ពុទ្ធោវិជាចារណៈសម្បន្នោក៏ប្រែតម្រាយហើយគិតពិចារណានៅក្នុងនឹងទៅរហូតដល់ត្រង់ព្រះនាមអរហង្សទាំង10ហ្នឹងមិនឲ្យទន្ទិញអរហង្សអរហង្សទេឲ្យយើងពិចារណាក្នុងនាមអរហង្សសម្មាសម្ពុទ្ធោបកប្រែមកថាយ៉ាងម៉េចហើយយើងបន្តទៅទៀតទៅសម្មាសម្ពុទ្ធោវិជាចារណៈសម្បន្នោអីចឹងទៅសុគតោប្រែថាយ៉ាងម៉េចអីចឹងរហូតទៅវិជាចារណៈសម្បន្នោរហូតណែលោកវិទូអីចឹងទៅឲ្យយើងពិចារណាពីគុណពីគុណប្រពុតនឹងឯងពីព្រះនាមទាំង10តែពិចារណាពីបកស្រាយពីគុណប្រពុតព្រះអង្គបានត្រាស់ដឹងនៅយេធទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយដល់វិជាចារណៈសម្បន្នោនឹងឲ្យយើងប្រែពីវិជាចារណៈសម្បន្នោនឹងព្រះអង្គមានវិជា3និងវិជា8ចារណៈ15តើវិជា3អ្វីខ្លះវិជា8អ្វីខ្លះចារណៈ15អ្វីខ្លះហើយទន្ទិញដោយអបាសកាអរហង្សរហង្សទាំងក៏វាចាំងចាស់ពីដើមបុរាណគេទិញចឹងមែនក៏ប៉ុន្តែថាបីដូចជាមិនត្រូវនឹងពុទ្ធកាដែលព្រះអង្គគ្រូប្រហៀនទេណាក្នុងពុទ្ធគុណនឹងធម្មគុណសង្ឃគុណនឹងក៏ឲ្យរលឹកពីគុណព្រះសម្មាសម្ពុទ្ធពនាមមួយមួយនឹងឲ្យបានស្ងប់ស្ងាត់ក្នុងចិត្តឲ្យបានត្រឹមថាក្នុងអបចារឈានទេណាព្រោះថាពុទ្ធគុណនេះអត់មាននិមិត្តអីជាអារម្មណ៍ទេនឹកពីគុណប្រពុតជាអារម្មណ៍កុំឲ្យទិញអរហង្សអរហង្សចឹងចាឲ្យយើងតម្រាយស្រាយពីអរហង្សសម្មាសម្ពុទ្ធោមកហ្នឹងដូចនាងខ្ញុំកាលបានលើកឡើងចឹងបាសកាសមាធិម្ដងទៀតចាចម្រើនម្ដងទៀតពីពុទ្ធគុណធម្មគុណហ្នឹងបកស្រាយអំពីព្រះនាមព្រះអង្គទាំង10ហ្នឹងឲ្យបានច្បាស់ពេលណាដែលយើងបកស្រាយទៅចិត្តយើងកាន់តែស្ងប់ទៅស្ងប់ទៅចិត្តនឹងអាចកើតឧបចារឈានបានព្រោះអីអរសង្ឃបានត្រឹមឧបចារឈានឃើញណាហើយដល់ពេលទិញអរហង្សអរហង្សចឹងព្រឺរោមព្រឺស្បែកហ្នឹងបានន័យថាវាមានបិតិក៏ប៉ុន្តែយើងមិនអាចតទៅមុខទៀតបានទេវាជ្រៅណាស់បើសិននេះយើងទិញរាងពីបុរាណគេឲ្យទិញចឹងមែនជួនកាន់ដាច់គុណហោះលឺធ្លាយដល់ដបូលផ្ទះក៏មានដែរអញ្ចឹងបាសកាចាប់ពិចារណានៅព្រះនាមព្រះអង្គទាំង10ផ្សារឡើងវិញពីអរហង្សសម្មាសម្ពុទ្ធោប្រែវិជាចារណៈសម្បនោប្រែឲ្យចិត្តយើងនឹងប្រែទៅតាមលំនាំសុបទៅសុបទៅនឹងអាចស្ងប់នៅនីវធទាំង5នឹងឧបាសកាខេត្តកំពង់ធំចាសមាធិយុព្រឺព្រឺខ្លួនព្រឺក្បាលព្រឺរោមហ្នឹងអានឹងរបានបិតិក៏ប៉ុន្តែបចារណាអញ្ចឹងអត់ត្រូវនឹងទ្រឹស្ដីប្រសម្មាសម្ពុទ្ធដែលឲ្យយើងចម្រើននៅពុទ្ធគុណនោះទេឲ្យយើងបចារណាពីគុណព្រះអង្គដល់ស្វាខិតតោប្រែពីគុណបឋមហ្នឹងដល់ប្រសង់ពីសុបតិបាណោហ្នឹងមកចាយូរយូរទៅបានចិត្តស្ងប់បានឧបចារឈាននេះឧបាសកាខេត្តកំពង់ធំកុំទិញអរហង្សទៀតណាស់ទេណាបចារណាបកស្រាយពីគុណព្រះនាមព្រះអង្គទាំង10នឹងមួយព្រះនាមម្ដងច
ំណែកបាសកាខេត្តកំពង់ធំដែរទន្ទិញសម្មាសម្ពុទ្ធោបាន50នាទីនេះ50នាទីនេះសម្មាសាអាអ្នកមោទសៈអ្នកមោទសៈហ្នឹងក៏យើងថ្វាយនឹងគុំមោសកាទេចា៎បើយើងមិនចម្រើននៅអាណាបានុស្តិទេចិត្តយើងមិនអាចបានស្ងប់បានទេអ្នកមោទសៈហ្នឹងបាន50នាទីអាហ្នឹងក៏មិនត្រឹមត្រូវដែរនេះបាសកាអ្នកមោទសៈហ្នឹងយើងនិមោសកាណាចំពោះគុណបរិទ្ធប្រពុតបធរប្រសងរតត្រៃទាំង3រួចហើយយើងចាប់ចម្រើនអង្គុយពេតភ្នែកពន់ភ្នែនពេលបានតាមមើលដង្ហើមចិញ្ចោយោគីវិចរថ្មីទៅចម្រើននៅអាណាបានុស្តិកុំអាចទៅនមោទសៈនមោទសៈអញ្ចឹងទេណាព្រោះថាគ្រាន់តែបានត្រឹមតែបច្ច័នអន្តិញនមោទសៈនោះទេបរកម្មបរកម្មទៅនឹងក៏វាអត់ត្រឹមត្រូវតាមបដិបត្តិទេនមោទសៈនឹងគឺយើងប្រែមកនឹងគឺថាឲ្យយើងដឹងថាយើងនមោសកាចំពោះគុណប្រពុតជាម្ចាស់តើពីដើមមកអ្វីដែលមាននមោទសៈប្រែមកគឺវិញណាមានយៈសាតាគិរីនឹងដែលលើកឡើងព្រះអង្គពីនមោទសៈនឹងអានឹងយើងមិនអាចទន្ទិញចឹងបានទេយើងធ្វើពីអនាបាតមើលពីដង្ហើមចិញ្ចូលនេះចាប់ផ្ដើមដំបូងឈប់ចម្រើទន្ទិញនៅនមោទសៈទៀតចាចឹងបានត្រឹមស្ងប់សុភវៈអត់មានពលត្រូវទេណែចឹងមួយទៀតដែរតែបានអានសងចឹងណាព្រះអង្គបន្តមកទៀតបាសិកាទូចនៅស្រុកកណ្ដាលស្ទឹងអង្គុយចម្រើនទៅវិលក៏ហើយគាត់មិនបានងាកមើលអីទេដូចជាផ្សែងហុយហុយតែមិនយកចិត្តទុកដាក់ទេតាមមើលតែដង្ហើមត្រឹមត្រូវណាស់ព្រោះការចម្រើននៅអាណាបាណសតិគឺយើងចម្រើនពីដង្ហើមចេញនិងដង្ហើមចូលហើយអាណាបាណសតិមានន័យថាសេចក្តីរលឹកនៅខ្យល់ដង្ហើមចេញនិងដង្ហើមចូលតែម្យ៉ាងការចម្រើននៅកម្មដ្ឋាននេះគឺការដែលយើងត្រូវលើកចិត្តយើងសតិយើងនឹងទៅដាក់នៅក្នុងអារម្មណ៍របស់យើងទៅក្នុងដង្ហើមចេញចូលចាដង្ហើមចិញ្ចូលហើយបើមានផ្សែងវាហាក់ដូចជាក្បាលកយើងវល់ក្រោបក្រៅលោកមុខអីអានោះវាជានិមិត្តទេបាសកាកុំយកចិត្តទុកដាក់នឹងត្រូវមិនត្រូវហើយតាមមើលតែដង្ហើមចិញ្ចឹមដង្ហើមចូលរឿយៗទៅណាកុំគិតផ្សែងនោះក៏ជានិមិត្តដែរផ្សែងនិមិត្តអណាបាមានច្រើនណាស់ដូចជាផ្សែងយើងដុតដុតបុយបើយើងដុតពោះដុតកអីហ្នឹងមានហុយអញ្ចឹងដូចជាផ្សែងភ្លើងចាដូចជាភ្លើងឆ្វេងឆ្វាយហ្នឹងជានិមិត្តទេកុំតោនិមិត្តហ្នឹងឲ្យសោះចាយកតែដង្ហើមចេញដង្ហើមចូលថាចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីក៏ដឹងឲ្យដឹងគ្រប់វិរៈខ្យល់ចេញចូលទាំងអស់ហើយសតិនឹងតាំងនៅក្នុងដង្ហើមចេញចូលចិត្តនឹងដឹងគ្រប់ដង្ហើមចេញចូលហើយដង្ហើមនេះជាទូអារម្មណ៍អញ្ចឹងបាសកាត្រឹមត្រូវហើយកុំយកចុកទុកចិត្តនឹងផ្សែងហើយវល់កក៏អត់វល់ដែរនេះគ្រាន់តែនិមិត្តរបស់យើងទៅប៉ុណ្្នឹងឯងកុំជាប់ចំពាក់នឹងវល់កកុំជាប់ចំពាក់នឹងផ្សែងចាចម្រើនរហូតពីដង្ហើមចេញចូលរហូតដល់យើងបានបែកធ្លាយទៅដល់តកូលខ្យល់ទី4ណាបាសកាយកសតិនឹងតាំងមាំនៅក្នុងដង្ហើមចេញចូលតែម្យ៉ាងចម្រើនតែដង្ហើមមើលតែដង្ហើមដឹងតែដង្ហើមចាអ្វីជាជានិមិត្តនោះកុំអាចយកជាអារម្មណ៍ព្រោះថានិមិត្តនោះវានាំឲ្យយើងបែកកម្មដ្ឋានអញ្ចឹងយើងអត់ដល់ពេលយើងអង្គុយព្រែនក្រៅតាមតែនិមិត្តនោះតាមតែផ្សែងនោះចាតាមតវលកនឹងអត់មានតាមដង្ហើមទីអញ្ចឹងយើងអត់ដឹងសភាវៈដែលពលត្រូវទី1យ៉ាងម៉េចដង្ហើមចេញវិញចូលវិញយ៉ាងម៉េចចេញគ្លេចូលគ្លេយ៉ាងម៉េចទេអញ្ចឹងបាសកាត្រឹមត្រូវហើយចម្រើននឹងកុំយកចិត្តទុកដាក់នឹងផ្សែងនឹងវលកនោះតាមមើលដង្ហើមនៅសល់5នាទីទៀតណាឥឡូវនៅពីសំណួរទៀតទៀតហើយឧបាសិកាប៉ែនសុផាណានៅចោមចៅអង្គុយសន្ទូកជើងក៏ប្រកាសពីការស្លាប់មួយចំនួនខ្លួនណាទៀតតើចម្រើនបានទេបានបើសិនជាពីការញបត់ជើងមិនបានពេលមិនបានគឺយើងសន្ទោកចោះឧបាសកាសន្ទោកចោះហើយយើងប្រមូលចិត្តដាក់ដើមទ្រូងហ
ហើយតាមមើលដង្ហើមចេញចូលនឹងក៏បានបន់អានសងដែរលុត្រាតែពឹកនាងខ្ញុំកណ្ណាបានបង្ហាត់ឧបាសិកាម្នាក់នៅខាងបោះសែតចាគាត់ពីកាជើងកបុតត្រឹមជង្គង់ទេណាគាត់ពេនក៏អត់កើតខ្ញុំឲ្យសំដោកចាសំដោកទៅគាត់កើតធរទេគាត់តាមមើលដង្ហើមរហូតគាត់ទីពីចេញវែងចូលវែងទៅខ្លីពីខ្លីទៅក្រើក្រោពីក្រោទៅដង្ហើមទី4នឹងមាត់ស្ដើងឥឡូវគាត់សមាធិបានស្ងប់តរហូតដល់សប្ដាហ៍នេះនឹងគាត់កបុតជើងពីកាត្រូវឡានមកទេណាលើឡានមកអញ្ចឹងអាចយើងមិនមែនចេតនាថាចង់សំដោកប៉ុន្តែយើងពីកាព្រះអង្គលោកអនុញ្ញាតតើព្រោះយើងធ្វើចិត្តទេទេណាចម្រើនសមាធិយើងអប់រំចិត្តអញ្ចឹងអាចសំដោកបានបាសកាមិនអីទេសំដោកចោះតែបាសកាប្រមូលអារម្មណ៍ប្រមូលចិត្តប្រមូលសតិដាក់ទៅក្នុងដើមទ្រូងដើម្បីរលឹកនៅដង្ហើមចេញចូលព្រោះគាត់ពីកាស្លាប់មួយចម្រៀងខ្លួនចាចម្រើនចោះចម្រើនរឿយរឿយទៅនឹងកើតបានបុណ្យអានសង្ឃច្រើនណាស់ចាសម្រានផ្ទៀងក៏ចម្រើនបានដែរបាសកានឹងហើយសដូកក៏បានដែរអត់អីទេចម្រើនទៅហើយយើងចាប់ប្រមូលចិត្តប្រមូលសតិដាក់ដើមទ្រូងតាមមើលដង្ហើមចេញចូលទៅនេះពីចេញវែងទី1អញ្ចឹងទៅអត់អីទេចាអត់អីទេចម្រើនបន្តទៅទៀតចុះហើយមួយទៀតបាសក់អ៊ុននៅពោធិសត្វការរៀបចំធ្វើចម្រើននឹងអាណាបានុសតិអាណាបានុសតិនេះគឺការរៀបចំផែនក៏ខ្ញុំធ្លាប់សម្ដែងរឿយៗមកហើយដែរចាតែគាត់យកគីវិចរថ្មីឬក៏អ្នកថ្មីទើបបានស្ដាប់ចាពីដំបូងគឺយើងយកគីវិចរថ្មីស្រឡាហ្នឹងគឺយើងយកកន្លែងនេះឲ្យស្ងាត់ចាឲ្យចាក់ពីសម្លេងចាក់ពួកគណៈมันអាចមានសម្លេងអង្គងបានទេបើចូលក្នុងកន្ទុបកន្ទុបឲ្យស្ងាត់ចាយើងថ្វាយដល់គុំមសការដោយសង្ខេបក៏បានពុស្ដាក៏បានតាមអបាសកចេះនេះមសការហើយក៏យើងចាប់អង្គុយពួតភ្នែនចាប់ពួតភ្នែនហ្នឹងគឺយកជើងស្ដាំនៅលើជើងឆ្វេងដៃស្ដាំនៅលើដៃឆ្វេងហើយដកចង្កេះហ្នឹងឲ្យត្រង់ពើងទ្រូងបន្តិចណាមុខកុំអោនពេកកុំងើយពេកយើងមើលឈ្មោះពីទឹកមុខយើងទៅអង្គុយតាម1ម៉ែត្រសម្លឹងទៅតាមភ្នែកយើងទាំងពីរហ្នឹងហើយក៏ថ្មិចយកទៅនឹងការរៀបចំកាយណាពួតភ្នែនពេនប្របាទជាបលាំងនឹងជើងស្ដាំនៅលើជើងឆ្វេងដៃស្ដាំនៅលើដៃឆ្វេងហើយតម្រង់កាយឲ្យត្រង់ហើយថ្មិចភ្នែកយកអណ្ដាតទល់ក្អមលើហើយបិទមកឲ្យជិតនឹងយកគីវិចរថ្មីនេះរៀបចំកាយការរៀបចំចិត្តគឺស្រូបដង្ហើមចូលឲ្យវែងទៅដល់ចិត្តណាចាប់ដកចេញមកវិញយើងចាប់ប្រើសតិទេណាស្រូបចូលដល់ចិត្តស្រូបឲ្យវែងដកឲ្យវែងនឹងឲ្យវែងមែនតែនចាឲ្យដល់ចិត្តឲ្យដឹងតែខ្យល់នឹងដល់ចិត្តអញ្ចឹងការដែលយើងដកចេញមកវិញសតិយើងត្រូវកំណត់នេះចេញពីត្រឹមចិត្តដើមទ្រូងចុងច្រមុះចាចេញវែងការរៀបចំចិត្តហ្នឹងគឺសតិជាចម្បងសតិការចម្រើនអាបានុសតិហ្នឹងត្រូវការសតិហ្នឹងណាបើកុំឲ្យលត់អតិសោះយកគីវិចរថ្មីនេះសតិហ្នឹងរលឹកឲ្យជាប់ដកដង្ហើមចេញវែងក្តឹងចូលវែងក្តឹងចារឿយរឿយទៅតាមដានមើលដង្ហើមវែងវែងវែងរហូតតរតែដង្ហើមហ្នឹងរៀងមកឃ្លីខ្លួនឯងមិនអាចបញ្ជាប្រើបានទេណាបាសកចាចម្រើនទៅរឿយរឿយទៅបើដង្ហើមហ្នឹងវានៅទៅវែងក៏តាមវែងហ្នឹងទៀតបើដង្ហើមហ្នឹងផ្លាស់មកឃ្លីហើយថាគេវាប្រូផ្លាស់ដោយខ្លួនឯងអញ្ចឹងយើងចម្រើនដង្ហើមចេញឃ្លីចូលឃ្លីទី2ដល់កាន់តែឃ្លីទៅទី3ហ្នឹងកាន់តែឃ្លីទៅញាប់ទៅគឺចម្រើនឲ្យតាន់ចាគ្រប់វិរៈចលដកចេញចូលស្តេដឹកឲ្យលឹកតន់ហើយចិត្តនឹងហើយតែញៀននឹងដឹងឲ្យតន់ចាចេញដឹងចូលដឹងញាប់ទៅកុំភ័យមានអ្វីកើតឡើងចំពោះរូបកាយរៀបតែ
តឹងចៃតឹងជើងតឹងដើមទ្រូងអីក៏បាសក់កុំយកចិត្តទុកដាក់តាមតែដង្ហើមទៅយូរយូរទៅដង្ហើមហ្នឹងអាដង្ហើមញាប់ខ្លាំងក៏អស់ទៅសូន្យទៅហើយហើយក៏បានស្រួលសុខកាយសុខសบายចិត្តមកហើយណាទៀតណានឹងអបាសក់នៅពោស័តចាស់យោគីវិចរថ្មីហ្នឹងរៀបចំភ្នែនហើយរៀបចំដង្ហើមចេញចូលដូចខ្ញុំបានសម្ដែងអញ្ចឹងថាពេលណាដែលយើងរៀបភ្នែនមិនត្រូវមិនធូរតឹងពេកក៏ប្របាកចម្រើនចាក៏ភ្នែនយើងឲ្យធូរចាស់បើយើងខោខោហ្នឹងក៏ឲ្យវាធូរកុំឲ្យតឹងដល់ដល់ពេលតាមមើលដង្ហើមទី1ទី2ទី3អញ្ចឹងទៅវាអាចធ្វើឲ្យយើងតានតឹងតាមទ្រូងតឹងជើងពិបាកនឹងការចម្រើនហើយរកកន្លែងឲ្យស្ងាត់ចាក់គណៈចាក់សំលេងនេះឧបាសកនៅពោធិ៍សាត់ហើយនៅសំណួរឧបាសកនៅភ្នំពេញមួយទៀតទៀតណាបើចាំថ្ងៃក្រោយឥឡូវចាំថ្ងៃស្អែកចុះនឹងខ្ញុំនឹងបកជូនព្រោះតាសំណួរគាត់នេះមិនតាន់ច្បាស់ថាតើចម្រើននៅអាសញ្ញីសាត់ហ្នឹងគឺអរូបព្រំឬមួយក៏ព្រំវិហារធរចឹងអបាសកកុំអន់ចិត្តអីតែញ៉េះស្អែកជួបនឹងខ្ញុំកណ្ណានឹងព្រះអង្គម្ចាស់ទៀតនឹងអាចដោះស្រាយរួមពេលវេលាដល់ហើយពេលនេះនឹងខ្ញុំកណ្ណាសូមបកលភារកិច្ចនេះដល់ព្រះអង្គម្ចាស់សម្របសម្រួលសូមរតនានមុនសូមអរគុណសូមអរគុណលោកបោសាធុសាធុបោលោកយាយគ្រូបានធ្វើការបកស្រាយនៅសំណួរដែលញាតិញោមបានធ្វើការតេមកសាកសួរបោហ្នឹងហើយហើយយើងនៅមួយសំណួរទៀតចាំស្អែកចាំបកស្រាយបោដោយសារតែពាក់ព័ន្ធជាមួយនឹងការចម្រើនរបស់គាត់ហ្នឹងដូចវាលក្ខណៈស៊ីជម្រៅខ្លាំងណាស់នឹងហ្នឹងឯងអញ្ចឹងហើយគឺគាត់ឆ្លប់ចម្រើនអស់ហើយហ្នឹងឯងអញ្ចឹងគឺចាំថ្ងៃស្អែកលោកយាយគ្រូនឹងធ្វើការបកស្រាយបំភ្លឺបន្ថែមណាបំភ្លឺដល់ញោមញោមចាំស្ដាប់ណាបងហ្នឹងឯងថ្ងៃស្អែកបងជួបរូបវិធានហ្នឹងគឺវាថ្នាក់អាដាមទៅហើយបងជួបជាមួយខ្ញុំគណៈអាត្មាភាពជាមួយនឹងលោកយាយគ្រូបងឥឡូវនេះដោយសារតែម៉ោងពេលយើងមានកំណត់ខ្ញុំគណៈអាត្មាភាពនឹងចូលរួមបកស្រាយជាមួយលោកយាយគ្រូហើយយើងសរុបនៅសំណួរហើយយើងបញ្ចប់នៅក្នុងកម្មវិធីបងយប់នេះយើងឃើញថាមានញាតិញោមដែលគាត់អញ្ជើញទេមកពីកំពង់ធំណែគាត់ឧបាសកលោកយាយគ្រូដំបងហ្នឹងឧបាសកគាត់ថាគាត់សមាធិនៅផ្ទះចេះតែព្រឺខ្លួនព្រឺក្បាលទាំងអស់ហើយគាត់ចម្រើននៅពុទ្ធគុណតែគាត់ទន្ទិញអរហង្សណែគាត់ទន្ទិញអរហង្សអរហង្សចម្រើនពោការចម្រើននៅគុណរបស់ប្រពុតគុណរបស់ពធគុណរបស់ប្រសាងយើងត្រូវឲ្យដឹងអំពីរបៀបនៅក្នុងការចម្រើនចម្រើនពោណាយើងដឹងអំពីរបៀបនៃការចម្រើនបើសិនបើយើងចម្រើនខុសអាហ្នឹងយើងនឹងយឺតយ៉ាវនៅក្នុងការត្រាស់ដឹងធម៌ពោណាយើងចំណាយពេលយូរប៉ុន្តែដល់តែយើងធ្វើទុកដោយឧបាយប្រាជ្ញាត្រូវទំនងចម្រើនត្រូវឆាប់កើតនៅគុណធម៌នៅកុសលធម៌បងដូចជាការចម្រើននៅពុទ្ធគុណធម្មគុណសង្ឃគុណបើយើងនិយាយពីចម្រើននៅពុទ្ធគុណគឺយើងយកគុណរបស់ព្រះពុទ្ធយកមកធ្វើការពិចារណាបរិកម្មណាព្រះនាមព្រះពុទ្ធមានប៉ុន្មានលោកយាយគ្រូមាន10ដូចទី1ដូចណាអរហង្សណាអរហង្សគឺព្រះដ៏មានពភៈព្រះអង្គទ្រង់ព្រះនាមថាអរហង្សព្រោះព្រះអង្គឆ្ងាយចាកសឹកសត្រូវគឺកិលេសទាំងពួងណាទាំងពួងផងព្រោះព្រះអង្គបំបាក់បងនៅកម្មសង្សារយៈផងព្រោះព្រះអង្គមិនសំងំធ្វើបាបនៅក្នុងទីស្ងាត់
នឹងទីចំពោះមកបងអញ្ចឹងមានន័យថាការចម្រើននៅគុណរបស់ប្រពុតគុណរបស់ពធគឺយើងចម្រើននៅគុណនីមួយនីមួយគ្រប់10ណានៅក្នុងពនាមនីមួយនីមួយទាំងបើញោមចេះទាំងភាសាបាលីញោមអាចនឹកអំពីភាសាបាលីហើយសម្រាយមកជាខ្មែរព្រោះយើងជាជនជាតិខ្មែរអញ្ចឹងយើងត្រូវដឹងអំពីអត្តន័យនៃសេចក្តីខ្មែរហ្នឹងតើព្រះអង្គនឹងបំបាក់បងនៅកលេសនឹងយ៉ាងម៉េចហើយព្រះអង្គមិនធ្វើអំពើបាបនៅទីកំបាំងមុខកំបាំងភ្នែកនឹងយ៉ាងម៉េចណាយើងពិចារណាឲ្យល្អិតល្អន់ទៅនៅក្នុងពនាមមួយហ្នឹងឃើញទេពេលដែលពិចារណាឲ្យល្អិតល្អន់នៅក្នុងពនាមមួយហ្នឹងពេលនោះដូចជាមានការព្រឺរោមព្រឺស្បែកមានបៃតេបាមកជាសុខៈឯកកថាកាលានេះធប់ទ្រោមនេះវរណៈធប់ទ្រោមអានេះមានន័យថាការបដិបត្តិហ្នឹងគឺត្រឹមត្រូវប៉ុន្តែពេលដែលឃើញនៅនិមិត្តអីផ្សេងផ្សេងគឺអត់ត្រូវទេដូចញាតិញោមពុទ្ធបរិស័ទមួយចំនួនដែលគាត់បានចម្រើននៅពុទ្ធគុណគាត់ឃើញនៅនិមិត្តឆោពាន់រានសីអីចឹងទៅពលឺភ្លើងអីចឹងទៅអានឹងគឺមិនត្រឹមត្រូវទៅតាមអារម្មណ៍របស់កម្មដ្ឋានទេអញ្ចឹងមិនថាការដែលយើងចម្រើនឲ្យត្រូវអារម្មណ៍របស់កម្មដ្ឋានគឺអត់មែនជារឿងខុសទាស់ទៅអីទេហើយជារឿងដែលយើងបដិបត្តិតាមធម៌របស់ព្រះពុទ្ធនឹងធ្វើឲ្យយើងនឹងបានសេចក្តីសុខសេចក្តីចម្រើនហើយមិនបាច់ភ័យខ្លាចអីទេព្រោះសម្បាយយើងឥឡូវនេះគឺយើងមានគម្ពីរក្បួនច្បាប់នឹងត្រឹមត្រូវដែលយើងបរៀនដែលយើងសម្ដែងជារៀងរាល់យប់ហ្នឹងគឺសិតតែកម្ពីដែលបានដកស្រង់ចេញអំពីកម្ពីត្រឹមត្រូវណាស់ព្រោះដែលរៀបចំឡើងដោយព្រះអង្គគ្រូព្រះធម្មវិបស្សនាសម្បុនធឿនកេតុធម្មោអញ្ចឹងញាតិញោមពុទ្ធបរិស័ទឲ្យតែបដិបត្តិទៅតាមអ្វីដែលគ្រូធម្មចារ្យលោកបានបញ្ជូលបានណែនាំគឺមិនខុសទេចំណើពរឬក៏មួយទៀតញាតិញោមមានឱកាសមានពេលវេលាញាតិញោមមកដល់ពុទ្ធមណ្ឌលញាតិញោមមកដើម្បីក្នុងការបិណ្ឌសភៅយើងមាននៅបណ្ដាឡៃញាតិញោមចង់បានសភៅគឺបិណ្ឌបណ្ដាឡៃទៅគឺយើងនឹងជូនជាធម្មទានដល់ញាតិញោមដើម្បីយកទៅសិក្សារៀនសូត្រនៅផ្នែកប្រធមសមាធិហ្នឹងបងហើយក្នុងសភៅនីមួយៗគឺយើងអត់និយាយរឿងរ៉ាវអីហោហែទេគឺជាសភៅមេរៀនហ្មងលោកនិយាយគ្រូណាគឺជាគឺមេរៀនសម្រាប់រៀនសម្រាប់ធ្វើហ្មងបើនិយាយពីសមាធិរបៀបធ្វើសមាធិនឹងយ៉ាងម៉េចត្រូវចម្រើននឹងយ៉ាងម៉េចត្រូវលើកចិត្តនឹងយ៉ាងម៉េចណាបើនិយាយពីសិលនិយាយពីសិលបើនិយាយពីវិបស្សនាកិច្ចបដិបត្តិនៅវិបស្សនាតែម្ដងបើនេះគឺជាឯកសារនៅក្នុងពុទ្ធមណ្ឌលញាតិញោមអាចមានពេលទំនេរញាតិញោមអាចមកដល់ពុទ្ធមណ្ឌលហើយមកដល់បណ្ណាល័យទៅតាក់ទងជាមួយគណៈកម្មការរបស់យើងទៅគឺយើងនឹងជួយសិភ័យជាធម្មទានដល់ញាតិញោមជាបានបើប៉ុណ្ណឹងទៅសម្រាប់ញោមបាសកនៅកំពង់ធំសរុបមកវិញថាបដិបត្តិនឹកគុណចំពោះព្រះពុទ្ធទៅតាមពនាមនីមួយនីមួយដោយសេចក្តីអត្តន័យជាសិភាសាខ្មែរណាយើងធ្វើយ៉ាងទៅមិនខុសទេបើមួយទៀតទៅបាសិកានៅកំពង់ធំដែរ40 50នាទីណាខ្លួនស្ពឹកជើងអានឹងធម្មតាទេណាស្ពឹកជើងនឹងអ្នកណាដែរណាក៏គេស្ពឹកជើងដែរនៅពេលដែលខ្យល់ធ្លាយផុតបើចម្រើនអាណាបាខ្យល់នឹងវាបុកធ្លាយផុតទៅអាស្ពឹកនឹងលែងមានហើយស្ពឹកជើងលែងមានប៉ុន្តែបើសិនជាអត់តាន់ធ្លាយទេគឺនៅតែមានស្ពឹកជើងនឹងចម្រើនពរប៉ុន្តែសម្រាប់ញោមបានសិកានៅកំពង់ធំគាត់សោតនមោទស្សៈនមោទស្សៈហ្នឹងគ្រាន់តែយើងសោតដើម្បីឲ្យនមស្ការជាបុណ្យជាកុសលហើយប៉ុន្តែគាត់ថាវាមិនចំនៅកិច្ចការសមាធិ
នៅការបដិបត្តិនៅប្រមចរិយធម៌បើបើសិនជាយើងបដិបត្តិនៅប្រមចរិយធម៌ដោយការចម្រើននៅកម្មដ្ឋានសមាធិគឺយើងចម្រើននៅពុទ្ធគុណធម្មគុណសង្ឃគុណចម្រើននៅការបរិច្ចាគទានណាដូចញោមបរិច្ចាគទានអញ្ចឹងយកទានប្រសាទៅវត្តអញ្ចឹងអង្គុយពិចារណានៅទានរបស់ខ្លួនក៏បានដែរពិចារណាថាអូអាត្មាអញបានបរិច្ចាគទានចេះមួយចោះពីរអូកាលពីឆ្នាំមុនអាត្មាអញបានបរិច្ចាគទានចេះមួយចេះពីរអូ10ឆ្នាំមុនក៏ដែរឲ្យតែញាតិញោមបានបរិច្ចាគទានឲ្យតែញាតិញោមរក្សាសិលពិចារណាក្នុងសិលរបស់ខ្លួនពិចារណាការបរិច្ចាគទាននឹងក៏ឈ្មោះថាការចម្រើននៅសមាធិដែរបានពោធ្វើចិត្តឲ្យស្ងប់ហើយក៏ជារឿងមួយដែលញ៉ាំងឲ្យជាញ៉ាំងឲ្យញាតិញោមបានសម្រេចជាបុណ្យជាកុសលដែរចាំបានពោប៉ុន្តែបើយើងសោតនមោតសភគវតានឹងជាបុណ្យមួយដែរប៉ុន្តែគាត់ថាអត់ចាំនៅកម្មដ្ឋានដែលយើងត្រូវចម្រើនពោកណាស់នឹងឲ្យសុំប៉ុណ្ណឹងទៅរឿងស្ពឹកជើងអានឹងជារឿងធម្មតាទេពេលដែលបដិបត្តិយូរទៅនឹងឆ្លងផុតតែបាទណាមួយទៀតឧបាសិកាទូចនៅកណ្ដាលស្ទឹងពាក់ព័ន្ធជាមួយនឹងបញ្ហាទាំងអស់នេះគឺជានិមិត្តរបស់កម្មដ្ឋានបាទมันខុសទេបើនេះនិមិត្តហ្នឹងបើសិនជាញោមបើកភ្នែកមើលមកតាមពិតទៅខ្លួននៅតែដែរនេះនឹងឲ្យតាមពិតទៅជានិមិត្តរបស់កម្មដ្ឋានវាដូចជាឲ្យបវលកងាកកឃើញផ្សែងយីហ្នឹងដល់យើងបើកភ្នែកមើលអត់មានអីសោះអ្នកអ្នកខ្លះដូចថាអង្គុយដូចឃើញគេហុចអីមកឲ្យអញ្ចឹងណាលោកចៃគ្រូឬក៏មកស្ទាបបង្អែឬក៏មករសិបប្រសើបខ្លួនទៅពេលបើកភ្នែកមកតែទេឃើញហីអត់មានអីប៉ុន្តែដល់លោកញោមអត់ចាប់អារម្មណ៍អញ្ចឹងគឺអត់ខុសទេគឺត្រឹមត្រូវហើយគឺយើងមិនបាច់ចាប់អារម្មណ៍នៅអ្វីអ្វីខាងក្រៅទេចាំបងប្អូនណាប៉ុណ្ណឹងទៅមួយទៀតញោមបបាសិកានៅភ្នំពេញមានជំងឺជាការប៉ុណ្ណោះដោយលោកចៃគ្រូលើកឡើងអញ្ចឹងថាគឺយើងអាចធ្វើបានញោមអង្គុយមិនកើតក៏ញោមអាចសម្រាននឹងញោមវាមិនមែនពាក់ព័ន្ធជាមួយនឹងចម្រើនណាយើងចម្រើននៅខ្យល់ចេញចូលឬក៏យើងនឹកនៅគុណសិលដែលយើងរក្សាឬក៏យើងនឹកអំពីទានដែលយើងបានធ្វើកន្លងមកអញ្ចឹងយើងនឹកនៅក្នុងចិត្តបរិកម្មនៅក្នុងចិត្តរបស់យើងទាំងអិរិយាបថដែលក៏ញោមអាចបរិកម្មពិចារណានៅសេចក្តីល្អនឹងបានហ៎ឬក៏អង្គុយបត់ជើងបានអីក៏អាចពិចារណាបានដែរលោកយាយគ្រូហ្នឹងហើយអតិតាមអ្វីដែលយើងអាចបរិកម្មនៅក្នុងចិត្តរបស់យើងដោយអិរិយាបថទាំង4ដែលយើងអាចធ្វើបានបងហ្នឹងចាំបានបងមួយស្លាប់មិនចាំហៀងខ្លួនបងហ្នឹងហើយបងអត់អីទេអាចធ្វើបានចាំបានបងណាវាពាក់ព័ន្ធជាមួយផ្លូវចិត្តរបស់យើងទេអញ្ចឹងយើងធ្វើចិត្តឲ្យសប្បាយពិចារណានៅក្នុងព្រះធម៌មួយទៀតរបស់សក់នៅអីពោសាទដោយលោកជ័យគ្រូលើកឡើងអញ្ចឹងថាដំបូងយើងរៀបចំអិរិយាបថភ្នែកយើងស្ដាមលើជើងឆ្វេងដៃស្ដាមលើដៃឆ្វេងដកដងខ្លួនឲ្យត្រង់មុខមិនអោនពេកមិនងើពេកដោយយើងយកចិត្តរបស់យើងនឹងធ្វើការតាមដឹងនៅខ្ចាល់ចេញចូលសម្រាប់ញោមដែលថ្មីថ្មីញាតិញោមពុទ្ធបរិស័ទថ្មីថ្មីញាតិញោមត្រូវចម្រើននៅខ្ចាល់ចេញចូលជាមុនសិនតែមើលខ្យល់ដង្ហើមចេញវែងមកចិត្តនឹងដឹងថាខ្យល់ចេញវែងខ្យល់ចូលមកវិញវែងមកក៏ចិត្តដឹងថាខ្យល់ចូលវែងយើងមើលខ្យល់ចេញវែងចូលវែងមិនមែនយើងបញ្ជាខ្យល់ទេណាបដិបត្តិសមាធិយើងមើលខ្យល់ចេញចូលតែយើងមិនមែនបញ្ជាខ្យល់ទេអញ្ចឹងញាតិញោមមានទូនាទីត្រឹមតែមើលមិនបញ្ជាទេណាយើងធ្វើអញ្ចឹងញយទៅយើងនឹងទទួលបាននៅសមាធិចិត្តហើយបងដោយសារតែមកពេលកម្មវិធីដល់ហើយញាតិញោមណាអញ្ចឹងចាំថ្ងៃក្រោយយើងនឹង
បន្តទៀតឥឡូវយប់នេះខ្ញុំកណ្ដាលធម្មភាពនិងលោកជ័យគ្រូសរុបនៅសម្ដួលដែលញាតិញោមសាកសួរនិងចូលរួមបកស្រាយមានប្រមាណប៉ុណ្ណេះមានការខុសឆ្គងកន្លែងណាក៏សូមកណាជាម្ចាស់ញាតិញោមពុទ្ធបរិស័ទខន្តីអភ័យទោសដល់ខ្ញុំកណ្ដាលធម្មភាពក៏ដូចជាលោកជ័យគ្រូកណាឥឡូវនេះក៏ដោយសារតែម៉ោងពេលនៃកម្មវិធីបានឈានចូលមកដល់ទីបញ្ចប់ហើយគណៈពេលនេះវត្តមានខ្ញុំកណ្ដាលធម្មភាពនិងលោកជ័យគ្រូសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលាមានត្រឹមតាន់បាត់ឡាយទេអស់មកលីមកតាន់បាត់ឡាយទេ